លោក Paul Vauphel ទី8កើតនៅថ្ងៃទី23ខែកុម្ភៈឆ្នាំ1915លោកគឺជាឧត្តមសេនីយ៍មួយរូបនៅក្នុងជួរកងទ័ពអាកាសរបស់សហរដ្ឋអាមេរិកជាពិសេសនោះលោកមានឈ្មោះល្បីល្បាញនៅលើពិភពលោកដោយសារតែលោកគឺជាអ្នកបើកយន្តហោះ Enola Gay ដែលជាយន្តហោះដំបូងគេបង្អស់បានទម្លាក់គ្រាប់បែកប៉ារ៉ាម៉ាណូនៅក្នុងទីក្រុង Hiroshima ប្រទេសជប៉ុននៅក្នុងសង្គ្រាមលោកលើកទី2លោក Paul Tibbet មានដើមកំណើតនៅក្នុងតំបន់ Quincy នៃរដ្ឋ Illinois ដែលជាកូនប្រុសរបស់លោក Paul Vauphel Tibbet ជាមួយនឹងអ្នកស្រី Enola Gay លោក Paul បានធំឡើងនៅឯ Cedar Rapids នៃរដ្ឋ Illinois ដែលជាកន្លែងឪពុករបស់លោកបានក្លាយទៅជាអ្នកជំនួញរកស៊ីបោះដុំលក់ដំណាប់ផ្លែឈើល្បីជាងគេនៅក្នុងឆ្នាំ1930ក្រុមគ្រួសាររបស់លោកបានផ្លាស់ទីលំនៅមករស់នៅឯ Dimonis ក្នុងទីក្រុង Enova ក្រោយមកគ្រួសាររបស់លោកក៏បានផ្លាស់មករស់នៅក្នុងទីក្រុង Miami នៃរដ្ឋ Florida លោកបានបញ្ចប់ការសិក្សានៅសាកលវិទ្យាល័យ Gainesville នៅក្នុងរដ្ឋ Florida តាមបំណងរបស់លោកឪពុកឲ្យរៀនទៅលើជំនាញពេទ្យនៅថ្ងៃទី25ខែកុម្ភៈឆ្នាំ1937លោកបានចូលបម្រើកងទ័ពអាកាសនៅក្នុងសាលាកងទ័ពថូម៉ាដោយមានឋានន្តរស័ក្តិជាពលទាហាននោះទេក្រោយមកលោកត្រូវបានគេដំឡើងឋានន្តរស័ក្តិជាអនុសេនីយ៍ត្រីនៅក្នុងឆ្នាំ1938ហើយទទួលបាននៅវគ្គបំពាក់បំពួនផ្នែកយន្តហោះនៅឯទីក្រុងCalifield នៃរដ្ឋ Texas នៅខែមីនាឆ្នាំ1942លោក Paul ត្រូវបានគេដំឡើងឋានន្តរស័ក្តិកាន់តែធំជាងមុនហើយបានកាន់យន្តហោះទម្លាក់គ្រាប់បែកប្រភេទ340និងប្រភេទ97ហើយក៏បានក្លាយទៅជាប្រធានក្រុមនៃកងយន្តហោះ17គ្រឿងនៅថ្ងៃទី17ខែសីហាឆ្នាំ1942លោកបានដឹកនាំនឹងការបញ្ជាលើយន្តហោះទម្លាក់គ្រាប់បែកទី1របស់អង់គ្លេសសម្រាប់បេសកកម្មនៅតំបន់អឺរ៉ុបក្រោយមកលោកក៏ត្រូវត្រឡប់មកកាន់សហរដ្ឋអាមេរិកវិញដោយធ្វើការប្រឡងហោះហើរនៅលើប្រភេទយន្តហោះ B-29 ជាមួយនឹងអ្នកបើកយន្តហោះជាច្រើនអ្នកផ្សេងទៀតតាមរយៈនេះការធ្វើតេស្តនេះគឺធ្វើឲ្យគេដឹងច្បាស់ថាលោក Paul មិនមែនជាអ្នកបើកយន្តហោះធម្មតានោះទេពូលគឺជាអ្នកបើកយន្តហោះកងទ័ពអាកាសល្អជាងគេបំផុតនៅសហរដ្ឋអាមេរិកហេតុនេះហើយទើបឲ្យតែមានសង្គ្រាមដែលត្រូវបានទម្លាក់គ្រាប់បែកគេតែងតែឃើញវត្តមានរបស់លោក Paul ចេញប្រតិបត្តិការដោយការបើកយន្តហោះទម្លាក់គ្រាប់បែកនៅអំឡុងពេលធ្វើសង្គ្រាមនៅថ្ងៃទី5ខែសីហាឆ្នាំ1945លោក Paul បានទទួលឋានៈជាវរសេនីយ៍ឯកហើយលោកបានបដូរឈ្មោះយន្តហោះ B-29 ជា Enola Gay ដែលជាឈ្មោះម្ដាយរបស់លោកនេះតែម្ដងនៅថ្ងៃទី5ខែសីហាឆ្នាំ1945លោក Paul និងក្រុមអាកាសយានិករបស់លោកបានចាក់ចេញពីមូលដ្ឋានទ័ពទៅកោះ Tinian ស្ថិតនៅក្នុងមហាសមុទ្រ Pacificវេលាម៉ោង 2:45 នាទីព្រឹកដើម្បីធ្វើការហោះហើររយៈពេល9ម៉ោងកន្លះទៅកាន់ប្រទេសជប៉ុន
និងហោះហើរ15វិនាទីបន្ថែមទៀតឆ្ពោះទៅកាន់ទីក្រុងហេរ៉ូស៊ីម៉ារួចហើយក៏ធ្វើការហោះហើរវិលចូលមកមូលដ្ឋានវិញនៅវេលាម៉ោង 2:58 នាទីល្ងាចលោកផោលបានបើកយន្តហោះអ៊ីណូឡាហ្គេទម្លាក់គ្រាប់បែកប៉ារ៉ាម៉ាណូឈ្មោះហៅថា Little Boy ទម្ងន់ប្រមាណជាង4400គីឡូក្រាមនៅវេលាម៉ោងប្រមាណជា 8:15 នាទីព្រឹកថ្ងៃទី6ខែសីហាឆ្នាំ1945បណ្ដាលឲ្យប្រជាជនជប៉ុនប្រហែលជា 140,000 នាក់ត្រូវបានស្លាប់ភ្លាមៗហើយមានមនុស្សចំនួន 80,000 នាក់ផ្សេងទៀតបានស្លាប់ជាបន្តបន្ទាប់ការទម្លាក់គ្រាប់បែកនិងការធ្វើឲ្យមានអ្នកស្លាប់ដ៏ច្រើនសន្ធឹកសន្ធាប់បែបនេះរួមទាំងការបញ្ចប់សង្គ្រាមលោកលើកទី2គឺសុទ្ធតែមានការពាក់ព័ន្ធជាមួយនឹងលោកផោលនេះឯងខ្សែភាពយន្តនៃសង្គ្រាមលោកលើកទី2ត្រូវបានគេថតជាឯកសារផងដែរហើយបានដាក់បញ្ចាំងនៅក្នុងឆ្នាំ1952ដែលមានតួអង្គសំខាន់សំខាន់ដែលតំណាងឲ្យលោកផោលនិងនាងលូស៊ីដែលជាប្រពន្ធទី1របស់លោកលោកផោលបានរៀបការជាលើកទី1ជាមួយនឹងនាងលូស៊ីវិនហ្គេតដែលចំណងអាពាហ៍ពិពាហ៍របស់ពួកគេទាំងពីរនេះនៅចុងបញ្ចប់ក៏ត្រូវបានលែងលះគ្នាវិញនៅក្នុងឆ្នាំ1955ក្រោយមកលោកក៏បានរៀបការម្ដងទៀតជាមួយនឹងភរិយាទី2គឺនាងអែនត្រៀនៅក្នុងឆ្នាំ1959គាត់ក៏បានដំឡើងឋានន្តរស័ក្តិជាឧត្តមសេនីយ៍ត្រីលោកបានចូលនិវត្តន៍ចេញពីកងទ័ពអាកាសរបស់សហរដ្ឋអាមេរិកនៅថ្ងៃទី31ខែសីហាឆ្នាំ1966ជីវិតចុងក្រោយនៅជួរកងទ័ពអំឡុងឆ្នាំ1960លោកផោលទទួលបានតំណែងឲ្យធ្វើជាមេបញ្ជាការកងទ័ពឈរជើងនៅឯប្រទេសឥណ្ឌាក៏ប៉ុន្តែមិនយូរប៉ុន្មានតំណែងរបស់លោកត្រូវបានបញ្ចប់ទៅវិញដោយសារតែការតវ៉ាជាច្រើនម្យ៉ាងវាដល់ពេលដែលលោកត្រូវចូលនិវត្តន៍ដំបូងលោកផោលបានស្លាប់នៅក្នុងគេហដ្ឋានរបស់លោកនៅក្នុងទីក្រុងកូឡំបូនៃរដ្ឋអូហៃអូនាថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2007នៅអាយុ92ឆ្នាំដោយសារតែជំងឺគាំងបេះដូងបាទប្រិយមិត្តដូចប្រិយមិត្តបានស្គាល់ហើយអំពីគ្រោះមហន្តរាយនៃសោកនាដកម្មនៃការទម្លាក់គ្រាប់បែកនៅទីក្រុងហេរ៉ូស៊ីម៉ានិងកាវ៉ាសាគីដែលនៅក្នុងប្រទេសជប៉ុននៅក្នុងសង្គ្រាមលោកលើកទី2យើងបានដឹងតែពីរឿងអ្នកការទម្លាក់គ្រាប់បែករបស់សហរដ្ឋអាមេរិកប៉ុន្តែយើងមិនបានស្គាល់មុខថាតើអ្នកណាអីក៏ជាអ្នកបញ្ជាគ្រាប់បែកប៉ារ៉ាម៉ាណូពីលើយន្តហោះគឺលោកផោលនេះឯងគឺជាអ្នកដែលបើកយន្តហោះចម្បាំងនៅក្នុងជំនាន់នោះគឺគាត់លេខ1នៅក្នុងប្រទេសសហរដ្ឋអាមេរិកឬផ្នែកបើកយន្តហោះចម្បាំងឬកងទ័ពអាកាសហើយអ្វីដែលមានការចាប់អារម្មណ៍ខ្លាំងនោះគឺលោកការពិតគឺជាអ្នកដែលរៀនផ្នែកពេទ្យនោះទេពុករបស់គាត់គឺបានឆ្លងពេទ្យហើយពុកគាត់គឺជាឈ្មោះម្នាក់តែប៉ុណ្ណោះហើយបានមិនដឹងជាយ៉ាងណាបានជាលោកបានចូលទៅបម្រើជាអ្នកជាកងទ័ពអាកាសហើយតំណងជាគាត់នឹងឆ្លងទៅលើផ្នែកបើកយន្តហោះនេះខ្លាំងអញ្ចឹងទីគាត់បានបូជាទាំងឈ្មោះយន្តហោះរបស់គាត់នឹងពីមុនគឺឈ្មោះ B29
នៅបានដូរមកដាក់ឈ្មោះអ៊ីណូឡាគេអ៊ីណូឡាគេនេះគឺជាឈ្មោះរបស់ម្ដាយគាត់អញ្ចឹងគាត់យកយុនហោះនេះគឺស្រឡាញ់ស្មើម្ដាយបានជាគាត់ដាក់ឈ្មោះយុនហោះដែលតម្លាក់ក្របបែកនៅប្រទេសជប៉ុនហ្នឹងគឺឈ្មោះរបស់ម្ដាយគាត់នៅប្រទេសជប៉ុនបើគេគិតទៅថាប្រជាជនជប៉ុនមិនសប្បាយចិត្តនឹងឈ្មោះម្នាក់នេះទេពីព្រោះថាវាគឺជាបញ្ហាសង្គ្រាមមួយដែលពិបាកនៅក្នុងការទទួលយកហើយយ៉ាងណាក៏ដោយក៏វាគឺជាការបញ្ចប់សង្គ្រាមនៃរបបហ្វាស៊ីសរបស់ប្រទេសជប៉ុនផងដែរដែលជាការមួយការពិតទៅគេឲ្យជប៉ុននឹងព្រមចុះចាញ់ប៉ុន្តែជប៉ុននេះនៅតែរឹងតែតឹងដូចជានៅអាល្លឺម៉ង់ដូចជានៅអ៊ីតាលីអីគេព្រមចុះចាញ់នៅក្នុងសង្គ្រាមទៅហើយប៉ុន្តែប្រទេសជប៉ុននេះគឺនៅតែរឹងតែតឹងដូច្នេះហើយមានតែវិធានការមួយគឺការទម្លាក់នៅក្របបែកប៉ាម៉ាណូនេះបានធ្វើឲ្យប្រទេសជប៉ុននេះព្រមចុះចាញ់ហើយម្យ៉ាងទៀតជប៉ុននេះក៏មិនបានស្គាល់ថាអ្វីជាក្របបែកប៉ាម៉ាណូនោះដែរពីព្រោះថាជប៉ុនផ្ទៃត្បិតតែខ្លាំងក្លានៅក្នុងការរៀបតបនៅក្នុងតំបន់អឺរ៉ុបនិងអាស៊ីដូចឡែកនៅអាល្លឺម៉ង់នៅអ៊ីតាលីជាដើមគេស្គាល់អំពីអានុភាពនៃក្របបែកប៉ាម៉ាណូនេះអញ្ចឹងហើយការព្រមចុះចាញ់សហរដ្ឋអាមេរិកនេះគឺជារឿងមួយដែលគេធ្វើឡើងត្រឹមត្រូវហើយដូចឡែកមានតែជប៉ុនទេគឺថាมันទាន់ច្បាស់ថាតើការគម្រាមកំហែងនេះវាគ្រាន់តែជាទំលៀមទម្លាប់មួយរបស់អ្នកធ្វើសង្គ្រាមឬក៏វាជារឿងពិតអញ្ចឹងហើយបានជាបច្ចេកអធិរាជជប៉ុនគឺมันទាន់សុខចិត្តនៅក្នុងការចោះចាញ់សង្គ្រាមនៅឡើយទាល់តែការទម្លាក់គ្រាប់បែកនឹងផ្ទួនគ្នាទើបបានដឹងថាប្រទេសឬក៏អំណាចយោធារបស់ខ្លួននឹងมันអាចស្មើនឹងសហរដ្ឋអាមេរិកនោះទេអញ្ចឹងយ៉ាងណាគឺត្រូវតែព្រមចោះចាញ់ដោយมันអាចមានអ្វីដែលអាចទប់ទល់បានជាមួយនឹងសហរដ្ឋអាមេរិកនេះទេ